ុកឯងតើមែនទេខ្ញុំនាំទុកលោកគ្រូទៀតឯងគុំនិយាយចឹងអីគ្រូមានកិត្តិយសដល់សាតែឯងណាលោកមិនទុកនិយាយជាមនុស្សស្នេហាជាតិបានប្រគល់កិច្ចការដ៏សំខាន់ដល់ឯងឯងត្រូវតែធ្វើបានសម្រេចណាខ្ញុំដឹងតើដូច្នេះខ្ញុំឯងនៅក្បែរលោកគ្រូមើលថែលោកគ្រូទេអេគ្រូនៅក្មេងតើលោកគ្រូនៅក្មេងអាយ៉ាបើម៉ែឯងនៅក្មេងចុះយើងនៅក្មេងមិនបានត្រែត្រែបានតែខ្ញុំនិយាយឆាប់ទៅឆាប់ទៅឆាប់ទៅវិញភ្លាមទៅជួយថែគ្រូតូចផងណាអើជួយមើលម្ដាយឯងជំនួសយើងផងណាមកក៏ត្រូវជួយមើលថែខ្ញុំជំនួសគាត់មានសមត្ថភាពខ្ញុំចង់ថែនឹងណាស់ហើយអែននៅនេះអត់ទ្រាំតិចទៅណាណាក្រែមមួយនេះជារបស់អ្នកនាងហើយក្រែមមួយនេះជារបស់ខ្ញុំហ៎យល់ហើយណាហាសាក់សមជាងបច្ចិត្រកិច្ចនៅទីនេះមកយប់មិញអូនាងអាចជ្រើសរើសមិនគេចបានតែក្រោយពេលមិញងឹតណាមានពស់នឹងកើកណ្ដុលខ្លាចិចកនាំគ្នាចេញមកច្រើនណាណានាងគិតមើលតិចទៅណែនាងមានដឹងថាការគេចលក់ឲ្យគ្រប់គ្រាន់វាគឺសំខាន់ណាចំពោះមនុស្សស្រីគេចឲ្យបានច្រើនផឹកទឹកឲ្យបានច្រើនបន្តិចទម្លាប់ហូបចុកប្រកដីសាច់តិចបន្លែច្រើនធានាថានាងសាច់ស្អាតអស់ចាស់យល់ហើយណែម្យ៉ាងទៀតនាងត្រូវរៀបការផងណាតាមមែននេះមិនដែរទេព្រមលិខិតតម្រូវខ្ញុំរៀបការជាមួយតកោចាងមានត្រៀមការជាមួយតកោចាងទេទៅឆាជីវិតខ្ញុំទៅថ្ងៃក្រោយបានសិនអត្រាមកពីលោកនឹងណាធ្វើឲ្យចុះវាស្នាក់ខ្ញុំប្រែប្រួលថាពុកខ្ញុំអាយុច្រើនរៀនម្នាក់បន្តិចទៅចុះមាននៅវ័យក្មេងដល់ម្លឹងក៏មានជំនឿអប័យដែរណែតើនេះឆ្លាញ់ពុកខ្ញុំទេមិនឆ្លាញ់ទេមិនឆ្លាញ់ទេមិនក៏នាងរៀបការនាងក៏បន្តចំណាប់ព្រមលិខិតអីនាងអាចមិនរៀបការក៏បានដែរនាងថាត្រូវយកប្តីតកោចាងក្នុងលោកនេះមានឪពុកខ្ញុំនេះតកោចាងនោះនៅមានលោកដែរមែនហ្នឹងឬមួយនាងអាយរៀបការខ្ញុំបានទេចេះចឹងកើតដែររឿងរៀបការណាតរស្ម័គ្រចិត្តទាំងសងខាងនាងនឹងថាអ្វីហើយថាស្នេហាទេចាស់លោកប្រាប់ខ្ញុំមិនដឹងម៉េចបើខ្ញុំដឹងនោះខ្ញុំប្រាប់នឹងយូរណាស់ហើយតែខ្ញុំមើលសភុច្រើនក្បាលណាស់ក្នុងសភុដូចគ្មាននិយាយអីទេតែលោកគ្រូខ្ញុំធ្លាប់ប្រាប់ខ្ញុំដែរលោកគ្រូខ្ញុំនិយាយថាធំឡើងឯងគង់តែបានដឹងមិនខានទេណាគាត់និយាយទៅអត់និយាយដែរខ្ញុំតត់នឹងរួយផងហើយចុះនេះខ្ញុំអុយគេងឯងបើគេងតើបាត់ភ្នែកទាំងគូទៅគេហៅថាគេងគ្មានអណាគេងបើភ្នែកធំធំមើលភ្នែកទីទុយចឹងខ្ញុំក៏ដឹងថាទីទុយគេងបើភ្នែកធំធំប៉ុណ្ណោះណានៅមានទៀតល្បីចាំងហ្វេថាគេងបើភ្នែកធំធំដែរតាណែនាងថាមើលគេងបើភ្នែកធំធំតើយ៉ាងម៉េចដែរណោះភ្នែកស្អែកពេលយើងក្រោកពីគេងយើងចាំងបាយបើភ្នែកធំធំទៀតទេណោះហ៎តាមមើលខ្ញុំឆ្លាញ់ញាមិនបានទេមិនក៏មិនក្រែងនេះថាចង់រៀបការជាមួយតកោចាំងខ្ញុំក៏មានតកោចាំងដែរប៉ុន្តែខ្ញុំនឹងពកលោកបានភ្ជាប់ពាក្យរួចហើយមិនទាន់បានសព្វដូនតាមិនទាន់ចាត់ទុកថាជាប្តីប្រពន្ធទេនឹងគួរតែបោះបង់សម្ពីប្រពៃនេះទេណាហើយចាខ្ញុំក៏ឆ្លាញ់លោកដែរណាហើយចានាងថាថ្មមិនជប់ឈោសោះនេះយសប់ឃើញអីសំលៀងស្បែកសំលៀងស្បែកខ្ញុំជាសប់ខាញ់មាត់ខ្ញុំក្រៀមខ្លាំងពេកដូច្នេះបានជាសំលៀងវាតែអញ្ចឹងហើយមកជាយមមិញស្រែកលោឡាពេញអស់មកយមតាមពុតជាសប់មើលទេអីមែនទេមែនខ្ញុំនិយាយអីខ្លះតែមិនត្រឹមនិយាយទេស្រែកទៀតផងខ្ញុំស្ដាយថាមិនខ្លះហើយឈ្មោះខ្ញុំមិនមែនទេដឹងខ្ញុំនិយាយលេងទេណេះកាន់ខ្ញុំយកទឹកមកនាងលុំមុខលុំមករួយហើយយើងចេញដំណើរចេញដំណើរទៅផ្សារទៅរួយញ៉ាំបន្តិចអ
ព្រលឹមអូនចឹងកំញ៉ាំជ្រុលច្រើនពេកចេញដល់លេងតិចល្អទេនេះជារឿងចំណាយឆ្ងាយបំផុតអស័យចាំមែនទេនាងយកចិត្តខ្ញុំមែនបើកុំតែម្ដាយខ្ញុំពេញចិត្តទេបាននាងជាម្ដាយចុងគ្រាន់បានហើយតើយ៉ាងហើយណាំសើចតោះគ្នាខ្ញុំមិនត្រូវកាក់បងជាកូនទេនាងរួចលោតនាងតបងស្រីអាយជាណែណាខ្ញុំបាត់និយាយកៃហ្វុងនៅភូមិឋានដល់ទឹកចឹងបាត់ជាឯងមានរូបសម្បត្តិដល់ម្លឹងការពិតជាអ្នកចំនួនក្រោយនេះតកល់ពងពួនតាចេះក្បាច់គុនក្រត់បាត់ដែរអ្នកឈ្មោះណាថងនាងនៅស្រីវិញមកខ្ញុំមិនទេអូនចាំយីលោកបងយាយខាងជប់គ្នាយូរអស់ចាំពេលតើលោកបងគិតប្រហែលខ្ញុំពេលណាដែរកុំសែកខ្ញុំអីយីពួកឯងអីទេអូក៏នៅប្រុសជួយខ្ញុំកុំគួសសំអីនេះជាកិច្ចការដែលអ្នកគុណយមត្រូវធ្វើមែនទេតើពិតខ្ញុំតាមដានប្អូនជាប់រហូតមកលោករកខ្ញុំមិនមានគេរកខ្ញុំច្រើនឡើយនៅមានខ្ញុំហ៎នេះក៏នៅទីនេះដែរនេះក៏ប្រាប់ខ្ញុំថានាងឆ្លងកាត់ឲ្យចែកដំណាមាញ់មាញ់ខ្ញុំឃើញពួកលោកបងដេញប្រកាត់គ្នាហេតុនេះក៏មករមើលមើលនេះនាងឈីងយើងមកជប់គ្នាទៀតដែរយ៉ាងម៉េចពួកលោកបងស្គាល់គ្នានឹងធ្លាប់បានទៅលេងនៅផ្ទះយើងដំបូងគិតថាទៅស៊ីកាពុកឯងតែក្រោយមកក៏មិនបានទៅទេបានទៅល្អជាងព្រោះរបងបានស៊ីកាហ៎មិនកែដឹងឯងនៅក្នុងផ្ទះមែនទេចុះរបងមានដឹងថាខ្ញុំតារាប្រពន្ធចង់ពុកខ្ញុំទេនេះជារឿងពិតទេអញ្ចឹងអ្នកនាងម្នាក់នេះនាងខ្ញុំឈ្មោះបាញ់តើហងមិនមែនស្ម័គ្រចិត្តទេគឺគាត់ចាប់ខ្ញុំមកតែមកខំប៉តិជនកំហូចមែនហេមិនដឹងរឿងចាស់កុំនិយាយទៅប៉ះហេមើលនេះចុះនាងវិញខ្មិចយ៉ាងនេះការជាមួយពុកខ្ញុំមិនសមការជាមួយគាត់នាំតែមានទុកទេនេះជាចំណាប់ព្រមលិខិតគ្មានចំណាប់ព្រមលិខិតអីទេជីវិតនាងគឺស្ថិតក្នុងក្តាប់ដៃនាងតើអ្នកបកកាទីណាមិនកំដឹងថាខ្ញុំលេងមុននៅពេលណាដូចជាអត់ទេប៉ុន្តែខ្ញុំទីដឹងថាពូខ្ញុំឃ្លានហើយមិនដឹងជានាងទាំងពីរមានចំណោចិត្តញ៉ាំបាយជាមួយខ្ញុំទេឡោះឡោះណាសម្រាប់ចឹងចឹងចាំចាំមូមូដឹងដៃកាយលីងវស្វាប់ចូលឡៃ生生死死的伤害可以感受写不出来天涯海角都分开红尘男女为什么相爱头发花白随雪花飘下来别来为我叹息我的眼泪有他的经历别以为我心